កសិកជននៅទូទាំងប្រទេសជិនកំពុងមានញឹកនៅក្នុងការបេះស្រូវតែនៅនានាខេត្តដៅចំពេលសេតានហៈភាពការលំពីពេញប្រទេសនិងដំណើរការទីផ្សារសម្រាប់តែថ្មីនៅតែបន្តកើនឡើងនៅក្នុងទីក្រុងជីរុងនៃខេត្តយ៉ាងស៊ូភីខាំងការតប្រទេសជិនអ្នកដាំតែបានចាប់ផ្ដើមប្រមូលផលមុនដាប់ថ្ងៃបើប្រៀបធៀបទៅនឹងឆ្នាំមុននាយុរងនៃចំការតែម៉ោសានលោកជៅស៊ីងឈឺបាននិយាយថាសេតានហៈភាពក្តៅបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការប្រមូលផល ទឹកដំបងនេះលោកបន្តថាយើងកំពុងធ្វើការបេះតៃនៅក្នុងចំការដែលមានទំហំជាង40ប៉ាក់តានៅឆ្នាំនេះការងារបេះតៃរបស់យើងគឺមានរយៈពេលលឿនដល់ថ្ងៃជាងឆ្នាំមុនមុននៅខេត្តគួយចូវភ្នាក់ងាររដ្ឋាភិបាលប្រទេសចិនវិញឧស្សាហកម្មតែក៏កំពុងជំរុញកំណើនសេដ្ឋកិច្ចនៅក្នុងស្រុកនិងបង្កើនប្រាក់ចំណូលរបស់កសិករផងដែរអ្នកភូមិនៅតំបន់ចិនຝឹងនៃខេត្តនេះកំពុងមានញឹកនៅក្នុងការបេះតៃនៅចំការអ្នកស្រីវងពិន្វៃជាកសិករមក ទីក្រុងឆាងធានបាននិយាយថាអ្នកបេះតៃនៅក្នុងស្រុករួមទាំងអ្នកស្រីផងដែររកប្រាក់ចំណូលបានជាង100យ uan នៅក្នុងមួយថ្ងៃនៅក្នុងចម្ការតៃនេះអ្នកស្រីបានបញ្តតថាយើងមកទីនេះនៅម៉ោង7:00ហើយបញ្ចប់ការងារនៅម៉ោងប្រហែល18:00ដោយមានអ្នកម្នាក់អាចបេះស្លឹកតៃបានប្រហែល3.5គីឡូក្រាមនៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះតំបន់ជិន្វឹងបានលើកឃើញពីការកើនឡើងប្រាក់ចំណូលពីឧស្សាហកម្មតៃនៅឆ្នាំ2020ដោយតំបន់នេះមានផ្ទៃដី ដាំតែស្រប់ជាង5700ហិកតានៅក្នុងទីប្រជុំជនចំនួន8ក្នុងនោះក៏មានឆាងធៀនផងដែរដែលមានចម្ការតែប្រមាណ3700ត្រៀមសម្រាប់ការប្រមូលផលគេបានប្រមាណថាដំបន់ចិនហ្វឹងអាចផលិតស្លឹកតែស្ងួតចំនួន800តោនដែលមានតម្លៃស្រប់ចំនួន280លានយ uan តំបន់ណឹងនេះដែរកសិកជននៅខេត្តហ្វូជៀនភីខាងកាត់ប្រទេសចិនក៏កំពុងមានមាញឹកនៅក្នុងការរៀបចំប្រមូលផលដោយកសិកជនមានសកម្មភាពប្រពៃនេះមួយចំនួន បានដើម្បីជួយដល់រដូវប្រមូលផលតៃសកម្មភាពហានសានគឺជាវបត្តិព្រប្រេនីមួយនៅក្នុងតំបន់ភ្នំអ៊ូអ៊ីដែលមានអាយុកាលតាំងពីរជ្ជកាលរាជវង្សសុងរបស់ប្រទេសចិនឬសកល9611279សកម្មភាពវបត្តិនេះគឺជាសញ្ញារបស់កសិករតៃដែលមានបំង្រងប្រមូលផលល្អនៅនីតិកម្រិតនេះនៅឆ្នាំនេះរដ្ឋាភិបាលក្នុងតំបន់រួមបញ្ចូលគ្នានៅសកម្មភាពវបត្តិជាមួយទេសចរនិងពាណិជ្ជកម្មអេលិចត្រូនិកដោយណែនាំវបត្តិ ពលតែនៅតាមបណ្ដានេះដោយសាធារណជននឹងលើកកំពស់ការលក់តែផងដែរ